មនុស្សធ្វើអីខ្លួនឯងហើយមិនដឹងថាខ្លួនឯងធ្វើអីខុសហ៎ណាគេធ្វើអីខ្ញុំមិនក៏ខេតាំងពីនេះពួកឯងខ្លួនណាអ្នកណាបងអ្នកណាបងនេះសួរហេតុផលហ្នឹងអាយ៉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 ាហើយណាអាយ៉ាមកស្មើមកស្មើអូយអាយ៉ាមកអាយ៉ាយកទៅអីដាក់ខ្លួនឯងហើយអាយ៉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 ាកណ្ដាកណ្ដាកណ្ដាចុះកណ្ដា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 អូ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 ជាតាអាចឲ្យបន្ទុកទៅបងផេនខេកបានហើយ1.13ឲ្យអើយ1.13ក៏មិនបានដែរបាត់ធ្វើឲ្យដឹងខ្លួនឯងហ្នឹងហេតុអីមិនដាក់ចំណងជើងបែបហ្នឹងដោយសារតែពាក្យហ្នឹងវាគួរឲ្យចាប់អារម្មណ៍បងមើលឥឡូវសួរសិនថាចេះឲ្យនិយាយហេតុផលហេតុអីបានចុកសុកទៅរមហេតុផលស្អីមានហេតុផលឲ្យចាប់រមបាត់នឹងហ្នឹងឯងគេលេងឲ្យពេញ TikTok គាត់មានលេងតែធ្លាប់តែឃើញបងឃើញនៅក្នុង Street Fan តែថ្ងៃនេះសុកសុកបានមកជួបគាត់នៅហ្នឹងសុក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 នឹងគេសុកសុកនឹងមកព្រើយចុះពីមុនធ្លាប់ប្រឡងកម្មវិធីផ្សេងផ្សេងហ៎ធ្លាប់បងធ្លាប់កម្មវិធី Gatsby Talent អូមែនលេងOnce more you open the door ជួបគ្នាថ្ងៃអាទិត្យសប្តាហ៍នេះតាមរយៈកញ្ចក់ទូរទស្សន៍បែងជួនអមជួនទៅពេជ្រត្រឡាច Fresy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចានអូឡាតេរសជាតិមួយណាក៏ឆ្ងាញ់អូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាពត្រាវីកម្ពុជាព្រីមៀមដ្រាហ្វរសជាតិស្រស់បំផុតIce, what the fun! Ice is cool, rujit mongto! Trachea, bumbung ko! Bua rom sroh sraay! Dekro, kong kata rengon, ka api buat kantai pengling! Mất phone, kantai chit snan!